ជំនាញក្នុងវិស័យសុខាភិបាលគឺសិតសឹងតែត្រូវការភាសាបារាំងទាំងអស់នៅក្នុងឯកសារដែលលោកគ្រូអ្នកគ្រូគាត់បានផ្ញើឲ្យយើងក្នុងការសិក្សាគឺវាសិតតែភាសាបារាំងដូច្នេះបើយើងចេះភាសាបារាំងវាសម្រួលដល់ការសិក្សារបស់យើងផងដែរជំរាបសួរបងប្អូនបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំបានសូមណែនាំសិស្សខ្ញុំម្នាក់ដែលគាត់កំពុងតែសិក្សានៅឯក្លឹបភាសាបារាំងថាតើដំណើរការនៃការសិក្សាភាសាបារាំងរបស់គាត់យ៉ាងដូចម្តេចដែរប៉ុន្តែមុននឹងចូលដល់ដំណើរការនៃការសិក្សាភាសាបារាំងរបស់គាត់ពុទ្ធីទៅផ្ទៃសង្កេតស៊ីទៅផ្លេជំរាបសួរបងប្អូនទាំងអស់គ្នាខ្ញុំបាទឈ្មោះហៀទេពសិនហីសក់កម្រាលខ្ញុំរត់ថ្ងៃគឺខ្ញុំនៅខេត្តកំពង់ចាមសប្តាហ៍នេះខ្ញុំបន្តការសិក្សានៅជារាជធានីភ្នំពេញហើយអ្វីបានបងប្អូនជ្រើសរើសយកភាសាបារាំងបានខ្ញុំជ្រើសយកភាសាបារាំងពីព្រោះដោយសារតែខ្ញុំមានចំណាប់អារម្មណ៍ទៅលើភាសាបារាំងគឺខ្ញុំចង់រៀនភាសាបារាំងតាំងពីតូចមកហើយមួយទៀតគឺខ្ញុំចង់មានកោដៅបន្តការសិក្សានៅប្រទេសបារាំងផ្ទាល់ផងដែរមួយវិញទៀតហេតុអ្វីបានបងប្អូនជ្រើសរើសយកក្លឹប CDL ជាទីកន្លែងនៃការសិក្សាភាសាបារាំងរបស់បងប្អូនបានជាខ្ញុំជ្រើសរើសយកក្លឹប CDL ដើម្បីបន្តការសិក្សាភាសាបារាំងរបស់ខ្ញុំទីមួយគឺមានការណែនាំពីសិស្សច្បងរបស់ខ្ញុំគឺគាត់បានសិក្សានៅក្លឹប Delong ដែលហៅថាក្លឹប CDL នេះគាត់បានទទួលការជោគជ័យបានអាហារូបករណ៍ទៅសិក្សានៅប្រទេសបារាំងជាច្រើនអ្នកផងដែរហើយលោកគ្រូអ្នកគ្រូនៅក្លឹប Delong គឺគាត់មានវិជ្ជាជីវៈល្អមានជំនាញច្បាស់លាស់ហើយគាត់នឹងចំណាយពេលវេលាជាមួយរបស់យើងច្រើនតើភាសាបារាំងមានផលវិបាកអ្វីខ្លះសម្រាប់បងអូនការសុំ difficulty de la langue française ផលវិបាកចំពោះខ្ញុំក្នុងការសិក្សាភាសាបារាំងទីមួយគឺការបញ្ចេញសំឡេងការបញ្ចេញសំឡេងគឺជនជាតិដើមគាត់បញ្ចេញសំឡេងបានយ៉ាងពិរោះចំណែកឯខ្ញុំជនជាតិផ្សេងដែលបានសិក្សានៅភាសាបារាំងគឺមានការពិបាកក្នុងការបញ្ចេញសំឡេងតាមរយៈការបកស្រាយរបស់បងអូនបងអូនឃើញថាភាសាបារាំងមានអត្ថប្រយោជន៍ជាច្រើនដូច្នេះហើយតើបងអូនអាចរៀបរាប់ពីអត្ថប្រយោជន៍នៃភាសាបារាំងបានដែរទេក្រៅពីជំនាញពេទ្យមួយទៀតផលប្រយោជន៍នៃភាសាបារាំងគឺយើងអាចចេះនិយាយដល់ពេលដែលយើងចេះនិយាយយើងទៅណាគឺយើងស្រួលនឹងតាក់ទងជាមួយនឹងជនជាតិបារាំងមួយវិញទៀតបច្ចុប្បន្នគឺគេត្រូវការភាសាយ៉ាងខ្លាំងបើយើងចេះភាសាកាន់តែច្រើនគឺកាន់តែល្អបន្តពីបានសិក្សានៅឯក្លឹប CDL បានមួយរយៈតើបងអូនសង្កេតឃើញថាខ្លួនឯងមានការរីកចម្រើនអ្វីខ្លះដែរបន្តពីខ្ញុំបានសិក្សានៅក្លឹប Delong ហើយតើ CDL ក្នុងមួយរយៈមកខ្ញុំភាសាបារាំងរបស់ខ្ញុំគឺមានការរីកចម្រើនជាបន្តបន្ទាប់វាមិនច្រើនណាស់ណាទេប៉ុន្តែយើងអាចមានការសន្ទនាជាមួយនឹងមិត្តភ័ក្តិរបស់ខ្ញុំឬក៏លោកគ្រូរបស់ខ្ញុំបានហើយមួយវិញទៀតគឺ vocabulary របស់ខ្ញុំគឺមានការចេះច្រើនមុនពេលដែលខ្ញុំមិនទាន់បានចូលរៀននៅក្លឹប Delong គឺខ្ញុំបានរៀនតាមវីដេអូអញ្ចឹងខ្ញុំអត់សូវចេះពាក្យ vocabulary ទេតែក្រោយពីបានសិក្សានៅក្លឹប Delong មកគឺខ្ញុំមានការរីកចម្រើនខាងផ្នែក vocabulary ហើយនិង grammar ផងដែរជាចុងក្រោយថាតើបងប្អូនមានសារអ្វីខ្លះសម្រាប់ទៅដល់មិត្តក៏ដូចជាបងប្អូនជាពិសេសសិស្សបងប្អូនរបស់បងប្អូនដែលគាត់ចង់បន្តការសិក្សាភាសាបារាំងចំពោះខ្ញុំគឺមានការណែនាំទៅដល់សិស្សបងប្អូនគឺសិស្សបងប្អូនដែលមានចំណងចំណូលចិត្តមានកោដៅក្នុងការសិក្សានៅជំនាញវេជ្ជសាស្ត្រឬក៏ផាម៉ាស៊ីជំនាញក្នុងវិស័យសុខាភិបាលគឺសិស្សសឹងតែត្រូវការភាសាបារាំងទាំងអស់នៅក្នុងឯកសារដែលលោកគ្រូអ្នកគ្រូគាត់បានផ្ញើឲ្យយើងក្នុងការសិក្សាគឺវាសិតតែភាសាបារាំងដូច្នេះបើយើងចេះភាសាបារាំងវាសម្រួលដល់ការសិក្សារបស់យើងផងដែរមិនត្រឹមតែប៉ុណ្ណេះទៅទេអ្នកដែរមិនបានមិនរៀននៅជំនាញវិទ្យាសាស្ត្រក៏ដោយក៏ត្រូវតែរៀនភាសាបារាំងផងដែរព្រោះសប្តាហ៍ថ្ងៃគឺគេត្រូវការភាសាជាកោដៅមួយដល់សំខាន់អរគុណបងដែលបានផ្ដល់បទសម្ភាសន៍យ៉ាងក្បោះក្បាយសរុបមកវិញនេះគឺជាដំណើរការនៃការសិក្សាភាសាបារាំងរបស់
់គាត់នៅឯក្លឹប CDL ជាចុងក្រោយខ្ញុំបាទសូមអរគុណយ៉ាងជ្រាលជ្រៅដល់ទៅដល់ពួកម៉ែបងប្អូនទាំងអស់ដែលបានចំណាយពេលវេលាទស្សនាក៏ដូចជាស្ដាប់វីដេអូនេះដល់វិនាទីចុងក្រោយខ្ញុំបាទសូមជូនពរពួកម៉ែបងប្អូនទាំងអស់គ្នាឲ្យមានអាយុយឺនយូរសុខភាពល្អជោគជ័យគ្រប់ភារកិច្ច